មនុស្សម្នាក់ម្នាក់តែងតែចង់បាននូវជីវិតដែលពោពេញដោយសុភមង្គលក៏ប៉ុន្តែមានជីវិតខ្លះក៏មិនបានសមប្រកបតាមបំណងឡើយជីវិតដែលចង់បានសុភមង្គលត្រូវឆ្លងកាត់នូវឧបសគ្គជាច្រើនជីវិតមានសុភមង្គលបត់ចម្រៀងជានិមិត្តរូបនៃការអត់ធន់នឹងគ្រោះកាចនិងភាពជោគជ័យ